បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ត្រាសែហើយវីដេអូនេះដែរត្រាសែសូមធ្វើការចែករំលែកដល់ពុកម៉ែបងប្អូនទាំងអស់គ្នាអំពីរបៀបក្នុងការផលិតចំណីទឹកពីខ្យងសម្រាប់លាយជាមួយនឹងទឹកហើយនឹងចំណីឲ្យសត្វចិញ្ចឹមរបស់យើងដូចជាគោជ្រូកមាន់ទាដើម្បីជំរុញការលូតលាស់និងបង្កើននូវភាពស៊ាំមួយចំនួនរបស់សត្វចិញ្ចឹមរបស់យើងផងដែរបាទដើម្បីកុំឲ្យខាត់ពេលវេលាយូរត្រាសែសូមធ្វើបទបង្ហាញចែករំលែកដូចតទៅចំពោះវត្ថុធាតុដើមដែលយើងត្រូវការយកមកប្រើប្រាស់ក្នុងការផលិតទឹកមេចំណីនេះទី1គឺពុកម៉ែបងប្អូនអាចជ្រើសរើសត្រីឬក៏ខ្យងឬក៏ក្តាមចំនួន1គីឡូឬក៏ពុកម៉ែបងប្អូនចង់ផលិតក្នុងបរិមាណច្រើនជាងនេះពុកម៉ែបងប្អូនអាចដំឡើងទៅតាមគោលបំណងរបស់ពុកម៉ែបងប្អូនបានហើយបើពុកម៉ែបងប្អូនលាយគ្នារវាងខ្យងរវាងក្តាមរវាងត្រីចូលគ្នាចំនួន1គីឡូក៏បានដែរនិងទី2គឺយើងត្រូវការស្កររងូចំនួន1គីឡូដូចគ្នាបានន័យថាសមាមាត្ររវាងស្កររងូជាមួយនឹងត្រីឬក៏ក្តាមឬក៏ខ្យងហ្នឹងគឺសមាមាត្រ1បានន័យថាបើពុកម៉ែបងប្អូនមានក្តាមត្រីខ្យង1គីឡូគឺយើងត្រូវប្រើស្កររងូ1គីឡូដូចគ្នាបើបងប្អូនមានក្តាមត្រីខ្យងចំនួន2គីឡូយើងត្រូវប្រើស្កររងូចំនួន2គីឡូដូចគ្នាហើយបើបងប្អូនចង់បង្កើនបរិមាណតាមដែលពុកម៉ែបងប្អូនត្រូវការគឺយើងអាចគុណតម្លើងតាមនឹងបានបាទចំពោះរបៀបក្នុងការផលិតមេចំណីនេះទី1គឺពុកម៉ែបងប្អូនត្រូវយកវត្ថុធាតុដើមដូចជាត្រីខ្យងឬក៏ក្តាមហ្នឹងចិញ្ច្រាំជាដុំតូចៗរួចប្រមូលវត្ថុធាតុដើមទាំងអស់ហ្នឹងដាក់ក្នុងប៊ីដុងសម្រាប់ផ្អាប់ធ្វើជាជីរបស់យើងរួចហើយយើងចាក់ស្កររងូចូលតាមបរិមាណដែលត្រាសែបានបង្ហាញពីខាងដើមហើយច្របល់វត្ថុធាតុដើមឲ្យបានសព្វល្អរួចយើងគ្របគម្របប៊ីដុងហើយផ្អាប់ទុកដោយរក្សាប៊ីដុងសម្រាប់ផ្អាប់ធ្វើមេចំណីនេះនៅកន្លែងដែលម្លប់និងមិនត្រូវផ្ទាល់ជាមួយនឹងពន្លឺព្រះអាទិត្យហើយយើងត្រូវបើកគម្របគោជារៀងរាល់ថ្ងៃផងដែរមួយថ្ងៃ2ដងពេលព្រឹកនិងពេលល្ងាចក្រោយពេលដែលពុកម៉ែបងប្អូនបានផ្អាប់មេចំណីនេះរយៈពេល7ទៅ10ថ្ងៃគឺយើងអាចច្រោះយកតែទឹកមករក្សាទុកនៅក្នុងប៊ីដុងមួយផ្សេងនៅកន្លែងដែលម្លប់និងមិនត្រូវផ្ទាល់ជាមួយពន្លឺព្រះអាទិត្យហើយយើងអាចយកទឹកនោះយកទៅប្រើប្រាស់បានសម្រាប់របៀបក្នុងការប្រើប្រាស់ទឹកមេចំណីនេះបើសិនណាជាពុកម៉ែបងប្អូនយកទឹកនេះលាយជាមួយនឹងទឹកឲ្យសត្វចិញ្ចឹមរបស់យើងផឹកគឺពុកម៉ែបងប្អូនអាចប្រើទឹកមេចំណីនេះចំនួន20មីលីលីត្រលាយជាមួយនឹងទឹកធម្មតារបស់យើង20លីត្រឲ្យគោឲ្យជ្រូកឲ្យមាន់ទារបស់យើងផឹកបានហើយបើពុកម៉ែបងប្អូនចង់លាយជាមួយនឹងចំណីគឺពុកម៉ែបងប្អូនអាចប្រើទឹកមេចំណីនេះចំនួន1លីត្រលាយជាមួយនឹងចំណីឲ្យសត្វរបស់យើងចំនួន4គីឡូក្រាមបាទចំពោះការធ្វើបទបង្ហាញចែករំលែករបស់ត្រាសែបានបញ្ចប់ហើយត្រាសែក៏សូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលតាមដានវីដេអូមួយនេះជួបគ្នាបន្តទៀតនៅវីដេអូក្រោយសូមអរគុណ